អរសុបាយចិត្តអត់អីទេខ្ញុំសុបាយចិត្តតែបានមករស់នៅមានខ្នល់មានផ្លង់រឹងទទួលបានផ្លង់រឹងត្រឹមត្រូវបើយើងរស់នៅនៅនោះខ្ញុំបានដីនឹងវាអត់មានផ្លង់រឹងទេអូនរស់នៅភូមិដីក្រហមឃុំលងរៀបស្រុកវាលវែងខេត្តពោធិ៍សាត់ដល់បច្ចុប្បន្នអូនរស់នៅណាដែរហើយកន្លងមកធ្វើយើងមានបញ្ហាខ្លះបាទយើងធ្វើការបោះវែងចាខ្ញុំរស់នៅនឹងតំបន់តុងអាំងយើងក្នុង2005ហើយទៅពេលដែលថ្នាក់ជាតិលោកត្រូវការតំបន់ហ្នឹងដើមបៃតងដើមឈើជាពណ៌បៃតងអញ្ចឹងអញ្ចឹងពួកខ្ញុំនេះក៏ស្ម័គ្រចិត្តចោះមកយកដីខាងនេះវិញអត់មានការប្រខិតប្រខំអីទេគឺស្ម័គ្រចិត្តមកឲ្យខ្លួនឯងពួកអីដីខាងហ្នឹងវាជាតំបន់ភ្នំអញ្ចឹងអញ្ចឹងទៅយើងយល់ដឹងថាការដែលយើងរស់នៅកន្លែងហ្នឹងវាយើងមិនអាចអភិវឌ្ឍគ្រួសារយើងទៅមុខបានទេវាសឹកតែភ្នំអីចឹងណាអូនយើងទៅយើងក៏ដកថយថ្នាក់ជាតិលោកឲ្យយើងមករស់នៅកន្លែងនេះបោះវែងដីធ្លីឲ្យយើងនិយាយថាដីយើងនេះនៅមានមិនលោកឲ្យយើងប៉ុណ្្នឹងវិញចាអត់មានអត់មានបាត់ដីយើងទេចាគឺដីយើងមានប៉ុណ្ណាបានប៉ុណ្្នឹងវិញហើយការដែលមកនេះគឺស្ម័គ្រចិត្តមកដោយខ្លួនឯងអត់មានប្រខិតប្រខំអីទេចឹងហុំបានមិញចំហុំដីខ្ញុំគឺខ្វះដីនឹងមិននិយាយទៅវាមានចេះខ្ញុំដីខ្ញុំតែមហតាលើបន្តិចទេប៉ុន្តែខ្ញុំមានតរេននោះវា65ដើមតរេននឹងក៏វាទៅចាប់ដើមអស់ផលតិចតួចទេណាតែដូចនេះទៅក៏មានការដោះដូរជាដីឲ្យខ្ញុំអត់មានលុយឲ្យខ្ញុំទេស្នាក់ជាតិលោកឲ្យជាដីសម្រាប់កម្លាំងពលកម្មខ្ញុំដែលដាំណាចឹងលោកឲ្យដីនឹងចំនួន 3% លើតរេនហ្នឹងអីបោកផ្សំនឹងដីខ្ញុំមហតាជាងនឹងវាបានចំនួននឹងវាខ្វះតន្តិចទេមហតាកាលាចានេះវោះវែងរួយហើយខ្ញុំបានកន្លែងនេះឯងបាទ 30% 30% ចាបាត់ចុះបាត់ %ខែត30%ចា 30% ចាខ្ញុំឆ្លើយ 30% គឺអ៊ំទៅពេលដែលមកនេះមានការបែងចែកក្បាលប្រមាណដែរហើយបដ ாய் ទៅប្រមាណដែរដែលក្បាលនេះខ្ញុំបានចំនួន33ម៉ែត្រតែបដ ாய் នេះវាមានជ្រៅទៅក្រោយហើយវាមានវាចាញ់ជាដូចផ្លែបឋៅដូចថាក្បាលតូចអញ្ចឹងតែខាងក្រោយនោះរីកធំដើម្បីឲ្យខ្ញុំធ្វើចកាធ្វើអីអញ្ចឹងបើកោតរបរចាំជីវិតណាអញ្ចឹងដីនេះមិនបាត់របស់ខ្ញុំទេគឺបានមកទាំងផលដំណាំទ្រេនខ្ញុំក៏បានមកវិញដែរការរៀបចំនេះមិនមានបាត់បង់របស់ខ្ញុំទេបដ ாய் ទៅក្រោយប្រហែលម៉ែត្រ33បដ ாய் ទៅច្រើនបដោយទៅតាមដែលក្នុងប្លង់ហ្នឹងគឺវែងតែមិនតាន់បានកំណត់ច្បាស់លាស់ទេព្រោះអីដូចថាវាស់ក្បាលក្បាលសិនរៀបចំមកប្រមាណហ្នឹងមីងទៅចុះមកថ្ងៃណាទៅចុះមកថ្ងៃនេះអីការរៀបចំនេះយូរដែរហើយដែលធ្វើអីអីនេះបន្តការចែកនេះទៅរៀបចំចែកនេះចាបកលឲ្យប្រមាណគ្រួសារដែរនេះមីងយកមកពី67គ្រួសារចាស្ម័គ្រចិត្តមកទាំងអស់គ្នាចាស្ម័គ្រចិត្តមកទាំងអស់គ្នាចឹងមានអារម្មណ៍យ៉ាងម៉េចហើយមានអារម្មណ៍សុវ័យអារម្មណ៍សុវ័យចិត្តអត់អីទេខ្ញុំសុវ័យចិត្តតែបានមករស់នៅមានខ្នល់មានផ្លង់រឹងទទួលបានផ្លង់រឹងត្រឹមត្រូវបើយើងរស់នៅនៅនោះខ្ញុំបានដីហ្នឹងវាអត់មានផ្លង់រឹងទេដូចថាការរុករៀនត្រៀនរបស់ខ្ញុំហ្នឹងវាប៉ះពាល់ទៅកិច្ចដីរដ្ឋដីជាតិអីយ៉ាងណាចឹងយើងយល់ឃើញថាការរស់នៅហ្នឹងវាអត់សមស្របចឹងខ្ញុំក៏មករស់នៅកន្លែងនេះសមស្របមានផ្លង់រឹងមានផ្លូវជាតិមានដូចថារាជរដ្ឋាភិបាលលោកសន្យាថានឹងដាក់ភ្លើងទឹកស្អាតឲ្យបន្តពីខ្ញុំមករស់នៅកន្លែងហ្នឹងគឺមានភ្លើងមានទឹកស្អាតនឹងជាកែ
ក្តីសន្យារបស់គាត់អញ្ចឹងកាលកន្លែងនៅមីងកំពុងរស់នៅរាល់ថ្ងៃត្រូវដូរហ្នឹងមកនៅមីងមកកាត់យកទៅមិនដបងឬក៏យ៉ាងម៉េចដែរចាខ្ញុំមករស់នៅហ្នឹងគឺខ្ញុំមករៀនរស់នៅពីទូចទូចរហូតដល់ជាដីហ្នឹងធំបន្តិចទៅឆ្នាំណាដែរខ្ញុំមកតាំងពីឆ្នាំ2010ចា14ឆ្នាំចា14ឆ្នាំពីមុនឡាមីងនៅណាដែរខ្ញុំនៅខេត្តបាត់ដំបងអូនៅបាត់ដំបងចាណៃនោះដូចថាយើងអត់មានដីមានធ្លីអញ្ចឹងចឹងយើងចេះតែមកដូចថាដីខាងនេះទលំទលាអញ្ចឹងអូនចឹងយើងមកអញ្ចឹងទៅហើយឃើញដីយើងខ្ញុំចេះតែនៅរស់នៅអញ្ចឹងទៅប៉ុន្តែដល់តែពេលឥឡូវនេះដីនឹងប៉ះតិចអញ្ចឹងទៅយើងក៏ដកខ្លួនមករស់កន្លែងនេះដែលមានប្លង់រឹងមានអីផងមានកម្រងធ្វើផ្ទះធ្វើអីផងចាមានកម្រងធ្វើផ្ទះនៅចាផ្ទះខ្ញុំនៅខាងនោះខ្ញុំនឹងរើមកណៃរើមកធ្វើការសាងសង់មែននេះនៅខាងនោះខ្ញុំសង់សង់បានធម្មតានៅខាងនេះយើងបាត់ថាមកទំចែកដីទំចែកហើយខ្ញុំនឹងរើផ្ទះពីនោះមកមករស់នៅទីនេះឯងប្រហែលគីឡូពីគ្នាដែរអ៊ំឆ្ងាយពីនោះមកនឹងពីនោះមកនេះបាទច្រើនដែរតែ30ជាងហ៎30ជាងចាពីតុងអាំងមកនេះឆ្ងាយដែរ